បាទគាត់ព្យាយាមបង្ហាញទម្រង់ឲ្យល្អបាទលើនេះបាល់ប៉ាប់ឡូបាទបញ្ជូនមកឲ្យ Gabriel ឱកាសបន្តទៀតបាទ Gabriel FF មកត្រង់នេះថែមចូលទីតាមបានស្មើ1-1បាទ Christian ទីបំផុតបាទក្រុមបាល់ទាត់ព្រះខាន់រីស្វាយរៀងបាទគឺពិតជាសហការគ្នាបានល្អតាមរយៈបច្ច័យកទេសបាទរបស់ Gabriel បាទ FF បាល់កោងបាទចូលក្នុងតំបន់ក្នុងណាហើយ Christian បង្កើតភាពវៃឆ្លាតរបស់ខ្លួនបាទគឺរត់ទៅចំបាទទីតាំងដែលអាចទាត់បាល់បញ្ចូលទីបានដូច្នេះបាទគឺ1-1មិនចាំបាច់ដល់តង់ទី2ទេតាមស្មើត្រឹមវគ្គទី1នេះតែម្ដងដោយ Christian បាទរូគេបាទ Zilvera បាទធ្វើឲ្យសំលេងបាទគ្រប់គ្រងរបស់ប្រិមិត្តបាខារីស្វាយរៀងបាទគឺហូកញ្ជ្រៀវបាទនៅទៅកលាឋានជាតិអូឡ িম্প ិកកម្ពុជាយុទ្ធសាស្ត្រការបញ្ជូនត្រង់នេះបាទពី Pablo មក Gabriel អត់ offside ទេបាទ Gabriel នេះបាទលោតប៉ែនបញ្ចូលទីបានសម្រេចល្អមែនទែនគេថារត់ខ្សោយរត់ក្រោយបាទខ្សែកាពីលបលបមកបាទកុំឲ្យខ្សែកាពីគាត់ដឹងបាទអញ្ចឹងនៅពេលមានឱកាសបាទគឺបន្ថែមល្បឿនបាទធាក់បាល់បញ្ចូលទីបានសម្រេច1-1បាទគិតត្រឹមទីទី39